សួស្តីអ្នកទាំងអស់គ្នាឥឡូវនេះយើងមកមើលអំពីបញ្ហា iPhone 12 Pro តែយើង download កម្មវិធីអីក៏ដោយតែយើង download អត់បានហ្នឹងវាជាប់ double click to install ឥឡូវនេះកុំខាត់ពេលយូរយើងចូលមកកន្លែង App Store កន្លែងយើង download ហ្នឹងនេះ App Store យើងកន្លែង install មកហើយយើងចង់ download កម្មវិធីវិញមួយក៏បានយើង search ក៏បាននិយាយថាយើងចង់ download កម្មវិធី app ណាមួយយើង search កន្លែងហ្នឹងមកតែខ្ញុំអត់ search ទេខ្ញុំឧទាហរណ៍បងប្អូនមើលយើងចុចកន្លែងហ្នឹងមកចុចកន្លែងមកវាចូលកន្លែងនេះ double click to install វាចូលកន្លែងហ្នឹងហើយវាចូលកន្លែងនេះ confirm with zip ទៀតវាចូលកន្លែងហ្នឹងហើយយើង download បានទេគឺយើងចុចកន្លែងណាក៏វា download បានដែរវាឲ្យ download ទេចុះបងប្អូនមកចូលកន្លែង setting យើង cancel វិញមក cancel វិញចូលកន្លែង setting ទៅមកចូលកន្លែង setting មកនេះបងប្អូនយើងចូលកន្លែង setting ចូលកន្លែង setting យើង scroll មកឃើញកន្លែងនេះកន្លែង fix ID and passcode នេះកន្លែងនេះកន្លែងហ្នឹងយើងមិនដាក់ passcode ហ្នឹងមិនលើអេក្រង់របស់យើងលើអេក្រង់ទូរស័ព្ទរបស់យើងហ្នឹងកន្លែងយើងថតហ្នឹង scan មុខក៏បានយើងយើងដាក់ passcode ផងយើងដាក់ scan មុខផងអាហ្នឹងកន្លែងហ្នឹងអេក្រង់ដែលអេក្រង់ចុចកន្លែងហ្នឹងមកហើយយើងដាក់ password របស់យើង password របស់យើងប្រហែលនេះ password ហ្នឹងតោះមកវាចេញកន្លែងនេះវាមាន iPhone unlock វាមាន iTunes and App Store តោះមក password auto ទាំង3ហ្នឹងយើងមិនបាច់យើងមើលតែមួយនេះ iTunes and App Store យើងចុចបិទកន្លែងហ្នឹងមកនេះបិទកន្លែងហ្នឹងមកហើយនេះហើយយើងចូលទៅកន្លែង download វិញ App Store ដែរកន្លែងនេះទៅមកយើងចុច download មកយើងដល់កន្លែងនេះមករងចាំបន្តិចវានឹងនេះវាចេញ install ឲ្យយើងមិនវាអត់ចេញ install ទេអញ្ចឹងយើងចុចកន្លែង install ហ្នឹងយើងអាច download app បានហើយអញ្ចឹងអរគុណដល់គ្នាអ្នកដែលតាមវីដេអូរបស់ខ្ញុំអ្នកដែលមិនទាន់បាន subscribe ជួយ subscribe មួយផងដើម្បីទទួលបានព័ត៌មានបន្ថែមទៀតពីខ្ញុំបាទសូមអរគុណ